Hey, សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមាន vlog មួយដើរព្រៃដើរព្រៃទៅបេះបេចស្វាចង់ដឹងថាបេះបេចស្វាយកធ្វើអីទៅមើលទាំងអស់គ្នាតោះជីងពីខេត1មកដល់ខេត1យើងមិនដែរព្រួយយើងជាអសង្ករេជាអសង្ករេជីងពីខេត1មកដល់ខេត1យើងមិនដែរព្រួយយើងជាអសង្ករេមកដល់កោះកុងបន្ទុំសាកោះឆ្លងទលេងកោះស្ដាញ់លេងកោះស្ដាញ់យើងរៀបចំជាស្រាញ់មុំបាយចំណីមើលចុះពួកស្រីស្រីគេចាំរួមថតពួកយើងក៏សង្ហាក៏សង្ហាជាសង្ករេជាសង្ករេទើបរឿងធំយើងមិនរអ៊ូជីងពីខេត1មកដល់ខេត1យើងមិនដែរព្រួយយើងជាអសង្ករេเธอหาเธอเกียกกาย
Thank you.